អីបានណាបងណោះ មកវាមកដាក់ដូចឈ្មោះខ្ញុំយ៉ាវអី តោះអញ្ចឹងយើងទៅតែហ្មងទៅអញ្ចឹងយើងចូល page យើងយើងចូលកន្លែង monetize ហើយកន្លែងនេះគឺចុចកន្លែង set up កន្លែងខាងចុងរបស់ CM ហ្នឹងយើងឃើញពាក្យ set up យើងចុច set up មកហើយកន្លែងនេះយើងយកពាក្យ create ឈ្មោះថ្មីអញ្ចឹង payout ថ្មីយើងដាក់ payout ថ្មីណាអញ្ចឹងយើង create ឈ្មោះថ្មីយើងមានឈ្មោះឲ្យស្រេចហើយបាទអញ្ចឹងយើងវាយឈ្មោះយើងតាមតាសញ្ញាណប័ណ្ណឲ្យត្រឹមត្រូវមកបាទហើយបន្ទាប់មកថ្ងៃខែឆ្នាំកំណើតដោយតែញ្ញាណប័ណ្ណដូចគ្នាបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមើលកន្លែងនេះវាយតាមហ្នឹងទៅហើយសម្រាប់អឺភាសាអង់គ្លេសគេវាយខែមុនអញ្ចឹងគេវាយខែហើយវាយថ្ងៃបានវាយឆ្នាំបាទបន្ទាប់មកកន្លែងនេះយើង select យកអឺយើងមើលប្រទេសកម្ពុជាទៅព្រោះថាថាយើង set នៅកម្ពុជាយើងដាក់កម្ពុជាបានហើយឡើងនេះបាទដាក់នៅប្រទេសកម្ពុជាទៅគឺវារត់ទៅត្រុយបាទយើងរងចាំវាបន្តិចហើយកន្លែងនេះយើងយក individual យើងអត់យក business ណាយើងយក individual បន្ទាប់មកយើងចុច next ទៀតបាទរងចាំវាបន្តិចអាហ្នឹងយើងត្រូវការអ៊ីនធឺណិតដែរបងប្អូនអញ្ចឹងកន្លែងនេះឈ្មោះយើងទៅសេឲ្យហើយវាគ្រាន់តែចង់ឲ្យយើងទៀងទាត់មើលថាយើងត្រូវឬក៏ខុសអញ្ចឹងណាបាទបើត្រូវហើយយើងមិនបាច់ទេអាកន្លែងអាកន្លែងនេះអាកន្លែងកន្លងទី2នេះយើងមិនបាច់ទេយើងមិនបាច់ដាក់ទេកន្លែងហ្នឹងគេដាក់ optional ជាងមិនបាច់ដាក់ឈ្មោះទេបាទកន្លែងនេះអាស័យដ្ឋានអញ្ចឹងអាស័យដ្ឋានបងប្អូនទាំងអស់គ្នាយើងយកអឺមកដាក់មកយើងរស់នៅណាស្រុកណាខេត្តណាក្រុងណាយើងទៅសេមកហើយកន្លែងនេះបងប្អូនអាចទៅយកបាននៅក្នុងក្នុង postal code ណាអញ្ចឹងចាំខ្ញុំដាក់ link postal code ឲ្យអញ្ចឹងយើងយកនៅក្នុង postal code ទៅវាអត់ខុសបាទយើងនៅក្នុងតាញាណប័ណ្ណរបស់យើងនៅខេត្តណាយើងរើសខេត្តហ្នឹងមកបាទដូចគ្នាអញ្ចឹងកន្លែងនេះ zip code zip code ហ្នឹងគឺជាកូដរបស់តំបន់ខេត្តនីមួយៗឬក៏ស្រុកឬក៏ក្រុងនីមួយៗអញ្ចឹងយើងនៅក្រុងយើងដាក់ zip code របស់ក្រុងយើងនៅខេត្តដាក់ zip code របស់ខេត្តហើយលេខទូរស័ព្ទបាទលេខទូរស័ព្ទលេខទូរស័ព្ទយើងហើយនេះ email អញ្ចឹងយើងដាក់ email យើងមកបាទនេះជាប់ក្រហមដោយសារវាជាប់យើងលុបចេញវិញបាទបន្ទាប់មកអាកន្លែងនេះអឺគេដាក់ថា tax info ហ្នឹងអាហ្នឹងយើងយកលេខអត្តសញ្ញាណប័ណ្ណរបស់យើងអាលេខប្រហែលខ្ទង់នៅលើអត្តសញ្ញាណប័ណ្ណយើងខាងខាងខាងលើផ្នែកខាងស្ដាំហ្នឹងប៉ុន្តែបើសិនជាអត្តសញ្ញាណប័ណ្ណយើងថតថ្មីវាមានបើកវង់ក្រចក1 2អញ្ចឹងអញ្ចឹងអាហ្នឹងយើងមិនដាក់ទេយើងដាក់តែលេខមកបានហើយអញ្ចឹងអាបើកវង់ក្រចក1ដកបើកវង់ក្រចក2ហ្នឹងយើងមិនបាច់ដាក់ទេបាទយើងដាក់តែលេខកុដកុដរបស់វានឹងខាងក្រោយខាងមុខវង់ក្រចកហ្នឹងមកលេខតាញាណបានយើងអាហ្នឹងដូចជា12ខ្ទង់បាទបន្ទាប់មកកន្លងបន្ទាប់យើងអត់ទេយើង tick មួយមកយើង tick ហើយយើងចុច next បន្តទៅទៀតបាទបន្ទាប់ហើយអញ្ចឹងអឺ payout របស់យើងវា approve ហើយប៉ុន្តែយើងនៅបងយើងធ្វើ tax មួយតង់ទៀតអញ្ចឹងយើងមិញយើង select យកខាងលើគេយើងដាក់ manual bank បាទន័យថាយើងបង្កើតធនាគារអញ្ចឹង SWIFT code SWIFT code កន្លែងនេះខ្ញុំដាក់របស់ ACLEDA ណាអញ្ចឹងបងប្អូនអាចបើថាអត់មាន SWIFT code ទេយើងចូលទៅក្នុង Google មកហើយយើងវាយដាក់ SWIFT code ACLEDA មកវាវាចេញមកហើយនេះបាទវាចេញមកយើង copy យកតែ SWIFT code របស់វាមកយកមកដាក់មកបាទអញ្ចឹងអាហ្នឹងគេហៅថា SWIFT code បាទបាទ copy ហើយយើងយកទៅដាក់មក SWIFT code ហើយបន្តមកទៀតលេខគណនីលេខគណនីបើថាលេខធនាគាររបស់យើងណាបាទលេខធនាគាររបស់យើងបើសិនបងប្អូនអត់មានទេយើងដាក់លេខតនចិត្តមកប៉ុន្តែដាក់ជាប្រភេទដុល្លារណាកុំយកអាលុយខ្មែរបាទបន្ទាប់មកយើងចុច link bank មកយើងមិនបាច់ tick អីទេកន្លែងហ្នឹងបាទទៅហើយរៀងវែងតិចហើយវីដេអូនេះជាស្រ័យបងប្អូនបាទបន្ទាប់មកយើង add ទៀតចានេះយើង add tax ណាដល់ហើយយើងបង់ tax អញ្ចឹងជាទូទៅបង់ tax វា switch ទៅ account មកយើងវិញសិនហើយយើងចុច continue log ចូល account យើងទៅហើយយើង loading វាចេញមួយសិនមកបានវានៅមិញ load approve អញ្ចឹងយើងអឺ log in account មកយើងចូលហើយទើបវាឲ្យយើងបំពេញ tax បន្ថែមទៀតអញ្ចឹងកន្លែងបំពេញ tax នេះយើងអឺមិនជាប្រជាជនរបស់អាមេរិកទេយើងចុច no កន្លែងនេះ no ដែរ next បន្ទាប់ទៀតមកហើយបន្ទាប់មកកន្លែងនេះយើង select យកកម្ពុជាដូចគ្នាយើងញមើលពាក្យ Cambodia ទៅបាទមើលពាក្យ Cambodia បាទនេះ Cambodia ចុចវាផ្លឹបបាទ Cambodia ហើយយើងចុច next ចុច next ទៀតយើងមានធ្វើទៀតទេកន្លែងហ្នឹងចុច next បន្ទាប់មកកន្លែងនេះវាឲ្យយើងមើលបញ្ជាក់ថាអាស័យដ្ឋានយើងត្រូវអត់ហើយយើង next ទៀតហើយកន្លែងនេះយើងយកកម្ពុជាយើងយក Cambodia ដែរបាទ Cambodia បាទយើងចុច next មកអញ្ចឹងហើយកន្លែងយើងចុច tick ហើយកន្លែងប្រអប់ខាងលើនោះយើងវាយឈ្មោះរបស់យើងពេញមកយើង copy មកដាក់ក៏បានដែរឈ្មោះរបស់យើងឈ្មោះទាំងតកូលទាំងអីហ្នឹងដូចក្នុងធនាគារដូចក្នុងតាញាណបានណាប៉ុន្តែជាភាសាអង់គ្លេសបងប្អូន បាទយើងចុចចុច tick ហើយចុច next បានទៅបាទចុចបានឲ្យវាឲ្យ next អញ្ចឹងយើងចុច next រួចហើយនេះយើងបានរួចរាល់ហើយហើយបន្ទាប់មកយើង submit form ទៅបាទ submit form ហើយវានឹង done OK នេះយើងជោគជ័យហើយយើងចុច done បាទ OK អញ្ចឹងការពេញ tax យើងមានប៉ុណ្ណឹងហើយសូមបញ្ជាក់បងប្អូនថាមុនដែលយើង set up សូមបងប្អូនរកព័ត៌មានឈ្មោះអាសយដ្ឋានឬកងធនាគារអីដាក់មកដុំមកហើយសិនណាកុំឲ្យពិបាកអូដល់ដល់ពេលដែលត្រូវពេញដើររញ៉ៃញ៉ៃអញ្ចឹងវាអាចជាបញ្ហាអានឹងមួយទៀតក៏ក៏ក៏ថាបានដែរអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងរៀងវែងតិចទេបងប្អូនច្រើនអរគុណច្រើន។